ព្រះនាងសុបារសុបតីទេវីស្ដាប់ព្រះរាជបន្ទូលព្រះបាទស្រីសជ័យនោះហើយ ព្រះនាងតឹងរឹងតែទ្រង់ព្រះកំសែងយោបល់ច្រើនឡើង អត់ថាទៀតថាដូច្នេះ យាសកុវេធជគានិ តែអង្គុយមុខឯងមក បព្វាជេសិចនੰរដ្ឋាមញ្ញេហេសសាវីជីវិតន្តិបវិត ព្រះបាទស្រីសជ័យជាអង្គម្ចាស់ខ្ញុំហើយ រីបាវេសន្តោ ដូចជាព្រះរាជបុត្រទ្រង់មានដំណើរទៅកាន់ឋានឯណាលីមួយ សឹងដ៏ប្រកបដោយពពួកពលសកលយោធាសេនាទាហាន គឺនាយដំរី នាយសេះ នាយរទេះ នាយវាជារាជរដ្ឋ នាយពលខ្នើជើងផងទាំងឡាយនោះ សឹងដ៏ប្រកបនៅសម្លៀកបំពាក់មានពណ៌នោះផ្សេងផ្សេង ខ្លះពណ៌ស្លៀកស ខ្លះស្លៀកខ្មៅ ខ្លះស្លៀកលឿង មានតមានពណ៌នោះល្អដូចចងអណ្ដើកមាស ដែលហើទៅមកក្រោមដើមកនិកាដ៏មានការរីកស្គុះស្គាយមួយសោត បាវេសន្តរជាអ្នកតែស្លៀកនៅសម្ពុតរតកម្មពលដ៏មានពណ៌នោះល្អបីដូចការបា ហើយហែអមអមទាំងសងខាងនេះ ទៅលេងនាព្រៃឧទ្យាននាកាលមុនវិញ ក៏ឥឡូវនេះបាវេសន្តោសឹងទៅប្រងោចតែម្នាក់ឯង ដើរទៅតែជើងទៅទេ ដោយនៅផ្លូវនោះដូចម្ដេចបាន បាវេសន្តោហើយ បើនឹងទៅលេងឯណានោះ ប្រមែងតែជិះដំរី ជិះសេះ ជិះរាជរដ្ឋបរ ទៅលេងនាព្រៃឧទ្យានកំសាន្តប្រតិនាកាលមុនមិញ ឥឡូវនេះនឹងដើរទៅតែជើងទៅទេម្នាក់ឯង ដោយនៅផ្លូវនោះអងអោបាវេសន្តោហើយ អ្នកធ្លាប់តែលៀបនៅសុគន្ធវិដោរជាដើម គឺលំអិត ខ្លាំងច័ន្ទក្រស្នា ខ្លាំងវៈ ខ្លាំងវាឈ្មោះទេសម្សៅ ធ្លាប់នៅត្រណុកពុំដែលស្គាល់ទុក តែងទ្រង់ស្ដាប់នៅសូរស័ព្ទភ្លេងដូរតន្ត្រីរបាំចម្រៀងផងទាំងឡាយ ឥឡូវនេះម្ដេចឡើយ ក៏ទៅស្លៀកឯសម្ពុតសម្បកឈើ គឺអ្នកក្រមនេះទៅនៅស្បូវឃ្លាំង ហើយស្ពាយឈៀងស្បែកខ្លាក់ខ្លាខ្មុំទាំងក្រចក ទ្រង់នៅញើសក្អែលចូលទៅក្នុងអំឡុងព្រៃធំនោះតែម្នាក់ឯង។ អោអញហើយ បើដូចអញគិតនេះហើយ នាបីហៅថាជាកូនម្ដេចដែលគេបំបបងចេញអំពីស្រុកទៅនៅនាព្រៃនោះ ទៅទួធ្លាប់តែស្លៀកសម្ពុតកាសិកៈពណ៌កោទុំពណ៌ខោមកពណ៌ ធ្លាប់នៅស្រណុកយ៉ាងណា ក៏ឥឡូវនេះទៅនៅជាទុកនាក្នុងព្រៃ នាក្នុងព្រៃនោះង។ អោដូចអញគិតនេះហើយ រីនាងមត្រីធ្លាប់តែនៅស្រណុក ឥឡូវនេះក៏រែងទ្រង់នៅសម្ពុតកោសិកៈពណ៌កោទុំពណ៌ពណ៌ខោមកពណ៌ម្ដេចឡើយ ក៏នឹងទៅស្លៀកឯសម្ពុតសម្បកឈើ គិតដល់អ្នកក្រងនេះទៅនៅស្បូវឃ្លាំង ហើយទៅនៅនាព្រៃនោះបាន។ អោដូចអញគិតនេះហើយ រីនាងមន្ត្រីថា បើនឹងទៅប្រពៀតប្រសាលឯណាឯណាក្តី ធ្លាប់រែងជិះក្រែងស្នែងជិះរាជរដ្ឋ ជិះក្រែស្នែងជិះរាជរដ្ឋ ឥឡូវនេះម្ដេចឡើយ ក៏នឹងទៅ តែជើងទៅទេដោយផ្លូវនោះបានអោដូចអញគិតនេះហើយរីប្រនាងមានចង្កេះរាវក្លៀវក្លំសំនៅជើងដៃនោះទុនលគុណលវាធ្លាប់តែនៅស្រណុកពុំដែលប្រសពនៅទុកសោកនោះឡើយឥឡូវនេះនាងនឹងទៅតែជើងទៅទេឥតសុគរបាទនឹងប្រដាប់ឯដប្របាទនោះក៏នឹងដើរទៅឆ្ងាយពុំបានឡើយអូពិតប្របាទស្រីសញ្ជ័យហើយរីនាងមន្ត្រីថាបើនាងនឹងយាងទៅឯទីឯណានោះនឹងមានស្រីស្នំ1000ដើរនាំមុខ1000ដើរក្រោយអង្គម្ចាស់ហើយរីប្រនាងមន្ត្រីធ្លាប់នៅត្រណុកជាមួយនឹងរាជបរិពារដូច្នេះឥឡូវនេះម្ដេចឡើយនាងនឹងដើរទៅជើងទៅទេតែម្នាក់ឯងក្នុងនាក្នុងព្រៃនោះបានអូពិតប្របាទស្រីសញ្ជ័យហើយរីនាងមន្ត្រីសពថ្ងៃនេះនាងធ្លាប់តែនៅក្នុងពរាជមន្ទីរគ្រាន់តែឮសម្រែកចកតុកកែឆ្កែព្រៃក្តីមៀមទីទុយខ្លែងខ្មោចស្ដីសឹងរមានខ្លួនញ័រចំប្រប់បីដូចមេមុតជន់រូបឥឡូវនេះម្ដេចឡើយក៏នឹងទៅតែម្នាក់ឯងនៅនាព្រៃទុរគមស្ងាត់នោះបានឡើយបបិទ្ធប្របាទស្រីសញ្ជ័យហើយមេបក្សីទាំងឡាយក្រវានតែរកចំណីទៅព្រៃឆ្ងាយលះបង់កូនតូចនៅអាយនាកន្សោមសម្បុកនោះអ្នកថ្មើរជើងអ្នកថ្មើរព្រៃផងទាំងឡាយគេសម្លាប់កូននោះបងហើយរីឯមេបក្សីយល់កន្សោមសម្បុកស្ងាត់បាត់កូននោះហើយជាទុកច្រើនក្រៃម្ដេចមិញរីឯអញខ្ញុំសោកក៏នឹងជាទុកក្រៀមក្រំយល់តែពរាជមន្ទីរនោះសូនស្ងាត់បាត់កូនសម្លាញ់ហើយក៏នឹងជាទុកដូចឆ្នៃរងមួយសោតបីដូចមេសត្វក៏រវឹកតែនឹងហើរកចំណីចេញទៅព្រៃឆ្ងាយគេយកកូនឯអាយហើយមកយល់តែកន្សោមសង្គមដ៏ស្ងាត់នោះជាទុកច្រើនក្រៃម្ដេចមិញឯអញខ្ញុំសោតមកយល់ពរាជមន្ទីរនោះសូមស្ងាត់បាត់កូនសម្លាញ់ទាំងពីរនឹងជាទុកដូចខ្នងមួយនេះសោតបីដូចមេសត្វប្រវត្តិតែងហើទៅរកចំណីនៅព្រៃឆ្ងាយគេយកកូនឯអាយត្រឡប់មកយល់តែកន្សោមសម្បុករកកូនមិញសូនស្ងាត់បាត់ពុំឃើញសោះឡើយរីមេសត្វនោះជាទុកបំរាស់នោះនាលនៅលើកន្សោមសម្បុកនោះដូចម្ដេចមិញរីអញខ្ញុំសោតនឹងយល់តែពរាជមន្ទីរនោះសូនស្ងាត់បាត់កូនសម្លាញ់ទាំងពីរក៏នឹងជាទុកនៅក្នុងព្រះរាជមន្ទីរបីដូចឆ្នោងមួយនេះសោតរីមេសច្ចៈប្រពាកមេអកមេតុងមេហងមេគ្រៀលក្តីនាកាលណាបីបាក់បែកបាក់កាលណាបើបាក់ចំអេងរលីងស្លាប់ដួលត្រឡាបប្របាទនៅលើពួកតែលំបាកតែម្នាក់ឯងម្ដេចមិញអញខ្ញុំសោតក៏ជាទុកតែម្នាក់ឯងនៅក្នុងព្រះរាជមន្ទីរមានឧបមាបីដូចឆ្នងហើយសាធុសពរស់ផងទាំងឡាយហើយរីប្រនាងសុបារសុគតីទេវីទ្រង់ព្រះកន្សែងដូច្នេះទៀតថាហេតុអ្វីហើយក៏គេមកបំបងបាវេសន្តរដូចជាអ្នកអត់ទោសដោយនៅពាក្យអ្នកស្រីពិរាជនេះអោដូចអញគិតនេះហើយបើថាបើអត់នឹងបាវេសន្តរហើយសំជីវិតអញនឹងខ្សែមែននងហើយសាធុសពរស់ផងទាំងឡាយ។ កាលណាព្រះនាងសុបារសុបតីទេវីទ្រង់ព្រះកន្សែងយោបំដូច្នោះហើយ សិននោះរីអស់អ្នកស្រីព្រះស្នំក្រមការបរិពាបំរើទាំងអំបាលមាននៅក្នុងព្រះរាជមន្ទីរនោះក្តី នៅក្រៅព្រះរាជមន្ទីរព្រះបាទស្រីវេស្សន្តរក្តី កាលណាបើលឺសពយោបំព្រះនាងសុបារសុបតីទ្រង់ព្រះកន្សែងហើយ រីអស់ស្រីស្នំទាំងអំបាលនោះសឹងមកជំនុំព្រមនឹងគ្នា ហើយសឹងដល់លើកដៃដាក់លើត្បូងដៃមួយពួកទ្រូងមួយ ទួញយំសោកស្រណោះអាឡោះអាល័យខ្សាត់ថ្លៃចំពីព្រះអង្គនោះ ពុំអាចនឹងទប់ទល់តម្កល់អាត្មាបានឡើយ សឹងដ៏មានខ្លួនញ័រចំប្រប់សន្លប់ដួលទៅនៅនារាជមន្ទីរបីដូចព្រៃសាលវ័ន ដួលទៅដោយអំណាចខ្យល់បក់បំភ្លូកដូចឆ្នោវងបមដ្ឋាំងបកាសេនតោសត្ថាអហរិធរីអានធរឯណាពុំទាន់ប្រកាសបត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់ នោះព្រះបានត្រាស់ហើយ ព្រះអង្គឈ្នះមាស្ដេចមានព្រះបន្ទូលសូត្រសារនៅព្រះគាបាទប្រគាថាទាំងឡាយ ដូច្នេះថាបាសាលាលវិតាំងសុតវាសពាអន្តេបុរេអាហុហើយ សាធុសប្បុរសផងទាំងឡាយ ហើយអណ្ដាប់នោះព្រះអាទិត្យរះភ្លឺឡើងហើយ កៅព្រះមហាក្សត្រស្ដេចដោះឡើងកក់ជំរះព្រះអង្គស្រង់ស្រេចហើយ ទ្រង់នៅគ្រឿងប្រដាប់សពប្រការ ហើយស្ដេចសោយភោជនាហារដ៏មានរសពិសាផ្សេងផ្សេង ទើបស្ដេចលីលាទៅកាន់សាលាទានមួយអន្លើនឹងអាមាត្យផងទាំងឡាយជាបរិវារ ស្ដេចមានព្រះចំណងចង់ឲ្យសត្តកមហាទានភិក្ខុ ហើយនាកាលបើអំណះដំណើរព្រះអាទិត្យរះឡើងហើយនោះ សិននោះព្រះបាទស្រីវេស្សន្តរដ៏ជាក្សត្រប្រសើរ ស្ដេចទៅកាន់សាលាទានមួយអន្លើនឹងអស់អាមាត្យទាំង10000កៅ ទ្រង់ឲ្យរណ្ដាប់ទាននឹងឲ្យស្មងយាចកផងទាំងឡាយ ដូច្នេះថាឲ្យអាមាត្យហើយថា បើស្មងឯណាមួយវាមកសាលាទាននេះហើយ បើវាចង់បានសម្ពុត ក៏ចូលព្រះប្រស្ដែងរណ្ដាប់សម្ពុតឲ្យទៀនស្មងនោះវង បើស្មងឯណាមួយវាចង់ហូបបាយដី ចូលប្រស្ដែងរណ្ដាប់បាយឲ្យស្មងនោះសូហូមឲ្យឆ្អែត ហើយឲ្យទៀនដោយចំណងចិត្តស្មងនោះវង ហើយសានុសប្បុរសផងទាំងឡាយ ហើយរីប្របាទស្រីវេស្សន្តរជាក្សត្រប្រសើរ តែងទ្រង់ចម្រើនអ្នកស្រុកស្រីវិរាជ ស្ដេចឲ្យទានស្រេច ព្រះអង្គនឹងចេញទៅអំពីស្រុកចេតដនគរ នាកាលឯណាកៅឯស្មងផងទាំងឡាយមកទទួលយករាជទានហើយ បបួលគ្នាមកឈរជាចម្ពូកចម្ពូក ហើយស្រដីដូច្នេះថាភូនតោមនាល។